ាននៅរក្សាស្មារតីបានធម្មតាណាបាទលោកម្ញាំងដល់សម្រាប់បាទតាមបងប្អូនទូជុំរដ្ឋាបកកែឃើញថាស្ដាប់ជួយដាក់រងកម្មលេស្ដាប់ពេកស្ដាប់ក្រោមលើកូនទឹកបកកែស្ដាប់ទៀតទឹកបងពីដៃសុំជួយដាក់តាមកូនទឹកប្រាណីបាទចុះហើយបាទពីអាប៊ី3 4បាទចុងជើងតិចចុងដៃតិចខោព្រោះឯងបោះបុលិតអត់ដល់ស្រួលស្រួលពីរដ្ឋាអូបាទបែបអត់ដល់ទេបាទស្នាមបាយនឹងបាក់ហូរអត់ហើយបាទការបាត់កាយមិនមែនរដ្ឋាណាជួយឈៀងកាត់ទៅគ្រូយកត្រាឈៀងយ៉ាងណាតែឈៀងតិចតិចទេកុំឲ្យខាងបាក់បាយតោះតោះស្នាមរបស់ខ្ញុំទូជុំពីរដ្ឋាបាត់កាយឃើញថាស្ដាប់ជួយដាក់រងកម្មលេស្ដាប់ពេកស្ដាប់ក្រោមលើកូនទឹកបកកាយស្ដាប់ទៀតពីអមរតាបតាជ័យគ្រប់បងបាទទៅរក្សាស្មារតីបានធម្មតាណែបាទលោកម្ញាំងដល់សម្រាប់បាទជួយឈាមហើយបាទកាយធ្វើកាយស្ដាប់បបាយវិញគឺអារម្មណ៍មានស្នាមប្រពោះទៅហើយលោកពីទឹកពើសិនថាទឹកទី2បាទទឹកទី2អ្នកកណ្ដាលផ្លូវនឹងត្រូវការប្រកួតបាទបាញ់ទឹកទឹកគេបាទទឹកជ្រួយរបស់រដ្ឋាភិបាលចូលតាមស្ដាប់បាទពីអមរតាយ៉ាជួយទៅពីរដ្ឋាទឹកជ្រួយសងវិញក្នុងឡំទុំចូលទឹកស្ដាប់តោស្ដាប់បាទទឹកជ្រួយអមរតាទឹកទឹកកាត់សងវិញតែពីជ័យក្រុមទឹកស្ដាប់មកដល់ទឹកជ្រួយនៃមកដល់តោស្ដាប់ទៅចុងជើងបាទជួយមួយទៀតពីអមរថាបាទធ្វើរបស់ខ្ញុំមកដល់ទេអាចទៅស្ដាប់ខាងក្រោមទីជ័យកំបុងអ្នកជួយទៅមួយទៀតដល់ចូលចូលទៅទឹកអមរថាវិញស្ដាប់មកវិញជ័យកំបុងវិញស្ដាប់ទៀតបាទមកបាត់របស់ខ្លួនស្ដាប់ខាងក្រោមវិញស្ដាប់ខាងលើមុខកាត់ទឹកស្ដាប់ខាងក្រោមប្រាប់ខ្លួនប្រៅពីជើងរថាអត់បញ្ញាអរសំសងបានអាចទុកសំសងវិញពីយើងអាចជួយមកជួយទៀតពីស្ដាប់ទៅបីវាយកាត់ទុកស្ដាប់ពីអែប្រកាអាយ៉ាក៏មកទៅចាំជួយជើងដល់ទុកតែតែសិនរដ្ឋាក៏មិនចង់ស្គូទៅថែទៅដល់ទុកតែមកដល់ទុកវិញចូលទៅទុកស្ដាប់ពីយើងបីជើងអត់អីបាទទៀតលើអាចទុកស្វាគមន៍អរគុណតែតែពីជ័យកបតស្ដាប់ពីរដ្ឋាភិបាលធ្វើថាតស្ដាប់ពីជ័យកបទៅវិញអរជោគដាក់ទុកជួយយ៉ាងទុកជួយពីកំហងនេះកាលអរជោគវិញស្ដាប់មិនឆាត់បាត់លើតជួយពីរដ្ឋាភិបាលជួយពុតតជួយថាមិនទៅចូលផងយ៉ាងទុកស្ដាប់ពីឯរដ្ឋាតជួយតមកពីជ័យកបអ្នកតំណាងអ្នកតំណាងកម្ពុជាមានដាវចូលរកគ្នាហើយចូលតែគ្នាទុកតាមបងតាមស្នាមខែមានចូលចំដៃអត់ដល់តាមទេទូចូលជួយពលទឹកស្នាមខាងលើខែមានជួយស្នាមរបស់ជ័យកម្ពុជារដ្ឋាភិបាលដាវចូលជួយស្នាមវេស្នាមបរតាជួយស្នាមជួយដាក់ចូលក្នុងបាយពលទឹកខាងក្រោយទៀតអត់បញ្ហាកម្ពុជាក៏គៀអុយកម្ពុជាក៏គៀវិញទៅលោស្នាមខាងក្រោយទីកម្ពុជាបើដៃតូនដៃតិចតិចតូនដៃតូនដៃស្ដាប់ស្ដាប់ពីកំផងតូនដៃពីរដ្ឋាភិបាលស្ដាប់តូនកំផងចូលតិចតិចស្ដាប់ស្ដាប់ស្ដាប់ទៅវិញតើធ្វើឯងមកហោះ
ចាក់ក្រណាត់ទៅបាទការចាក់ជួយចោលពីអាក្រណាត់ហើយក៏មកបាត់ចំណោទជួយស្ដាំបាត់ចោលពីចំណោទអាចោលទៅលើជួយរាល់ជួយពីចិត្តក្នុងទៅទៅស្ដាំត្រូវទេចាក់ទៅបាទទី3ទឹកដៃប្រមបាទបង្គោលរងអាចរកការពុលគ្រឿងជ័យជំរុំដល់ជើងខាងក្រោយតស្ដាំដកស្ដាំទីជ័យបងជួយទៅប្រចាំតស្ដាំពីរកការសោតែមិនចូលគូផ្លូវដកស្ដាំមកដល់ជើងជួយទៅដល់ជើងតស្ដាំតស្ដាំមកជួយស្ដាំលើតស្ដាំទៅតស្ដាំរបស់មកជួយស្ដាំទៅជ័យជំរុំអត់ទៅស្ដាប់សូមពីអប្រថាជួយរបស់ប្រជាជាតិទុកជួយទៅស្ដាប់ពីអប្រថាដល់ស្ដាប់ខាងជួយអត់ទៅបាទវេគុណដល់ខាងក្រោមវេស្ដាប់អត់ជ័យបងលោកប្រជាជាតិអត់ទៅស្ដាប់ខាងក្រោមអប្រថាខែមកជើងទៀតបងជាដល់ស្ដាប់ថយថប់បន្តិចដល់ដល់ស្ដាប់ពលទៅខាងក្រោមជួយរបស់ប្រជាជាតិថាតោះតាមពីចិត្តក្នុងតោះតាមសងអាក្រថាតោះស្ដាំបាទអាចោតតែក្នុងអាមួយមួយប្រហែលដែរកំឡុងអាចោតអាសំខាន់ជួយសងស្ដាំឡើងយ៉ាជួយតាំងសំខាន់អបជោតបាទអត់លើចិត្តគុំនេះលោកញ៉ាអាញ់ឯងទេម្ដងហើយបានជីវិតដល់បាទតោះរៀនទៅសិនចលោជួយខាងក្រោមចលោជួយតាតាំងពីចិត្តក្បោះពុទ្ធចំដៃយ៉ាជួយយ៉ាជួយចលោជួយតបសាប់សោហើយតាមកមកពីតាំងជួយតាមចិត្តក្បោះតាជួយនេះតបសាប់តាមចិត្តក្បោះហើយតាជួយតាំងតាសាប់សោពីរណាតាមកក្បោះពីដៃសុំជួយតាតាពុទ្ធចំដៃមកចុះអាមីន3 4 5 6 7 8 9 10បាទរកតតបាទណៃតស៊ូបាទទេបាទទឹកទី3នេះឃើញថាបាទហើយប្រតាមអាមេរិកជាបាទថតខូចខ្លាំងបាទធ្វើឲ្យក្រុមហងបាទមានអាការៈបាទសម្រាប់កីឡាករបង្គោលខៀវជ័យ